បំបត្តិជ្រុះកលឿនដកកលឿនក្នុងពេលតែមួយបំបត្តិបញ្ហាសក់ជ្រុះនិងបដិសថ្មីកលឿនមានតែពីមុខនេះគឺអបអារម្មណ៍តែម្ដងជាមួយនឹងបញ្ហាសក់ជ្រុះនេះគឺជាសាប៊ូកក់សក់ភាព្រីមៀមឯកទេសរបស់គេគឺទប់ស្កាត់បញ្ហាសក់ជ្រុះកម្រិតធ្ងន់និងបញ្ហាស្បែកក្បាលឡើងប្រេងខ្លាំងលឿនប៉ុន្តែប៉ុណ្ណឹងវាក៏ជួយបណ្ដុះគុណសក់ដែរហើយបើសិនជាបងប្អូនមានបញ្ហាសក់ជ្រុះតែស្បែកក្បាលអត់មានឡើងប្រេងទេគួរតែប្រើជាមួយនឹងឈុតនេះវិញបងប្អូននេះគឺជាសាប៊ូតែមពណ៌ខៀវឯកទេសរបស់គេគឺផ្ដល់សំណើមមិនមែនជួយទៅលើការជ្រុះនិងបណ្ដុះតែប៉ុណ្ណឹងទេបងប្អូនប៉ុន្តែបញ្ហារមាស់និងជួយព្យាបាលរឹតតែពិសេសគឺជួយព្យាបាលទៅលើសរសៃសក់ស្ងួតសំពងហើយបើបានផ្គប់ជាមួយនឹងសេរ៉ូមបដិសក់ភាព្រីមៀមការដុសកាន់តែលឿនខ្លាំងជាពិសេសគឺកន្លែងស្ពកទៅពេកស្ដើងបើបងប្អូនមានបញ្ហាអាចឆាតសួរព័ត៌មានបន្ថែមបានណាកូនទិញយកមកទៅខ្ញុំកក់ជាមួយកូនអាពើខៀវទៅអាហ្នឹងដូចជាមិនមែនបណ្ដោះសក់ទេសក់បងវាអស់អញ្ចឹងដល់បងកក់ទៅមានអារម្មណ៍ថាវាដោះរៀងចិត្តណាអញ្ចឹងបងគួរប្រើអាលឿងឬប្រើអាខៀវដែលហើយបងចង់បានសេរ៉ូមបានមកដល់ផងកាលមុនបងស្ដើងជាងនេះណាតែដល់ពេលបងកក់បានវាជាមួយខែនេះទៅឃើញវាមានអារម្មណ៍ថាទៅកាត់សក់គេថារៀងចិត្តអញ្ចឹងណាអញ្ចឹងបងគួរបន្តប្រើអាខៀវដែរឬក៏បងប្រើអាលឿងចេះចង់សួរទៅអ្នកលោកវិញតែបងកក់អាពើខៀវទេដោយសារកូនបងក៏ទិញយកមកប្រើទៅបងប្រើជុំអញ្ចឹងណាអាពើលឿងសម្រាប់បដោះសក់នោះមើលទៅស្បែកក្បាលបងប្រើអត់ត្រូវទេអូនក៏មិនដែរសម្រាប់សាប៊ូភាព្រីមៀមពណ៌មាសឡើងប្រេងល្ងើមនៅលើស្បែកក្បាលហ្នឹងគួរតែប្រើជាមួយនឹងសាប៊ូភាព្រីមៀមពណ៌មាសហើយក៏ប៉ុន្តែស្បែកក្បាលបងប្អូនមើលទៅគឺថាស្បែកក្បាលបងស្ងួតអញ្ចឹងបងគួរតែប្រើជាមួយនឹងឈុតដែលបងផ្ញើជូនបងមើលហ្នឹងណាបង